និច្ចារូបកាយយើងអើយកើតមកហើយមិនទៀងទេកើតមកជាមនុស្សទុំរូបយើងឬគេមិនដែលទំនេរជួបតែទុកអនត្តាសង្ខារបែកធ្លាយទៅអើយមានអ្វីសល់នៅបាត់គ្រប់មុខអើយបាត់យំបាត់សាក់បាត់ម្ដាយឪពុកគ្មានអ្វីសល់ទុកទេលោកអើយបាត់យាយបាត់តាបាត់មីនីបាត់កូនភរិយាគ្មានសល់ឡើយបាត់រូបរាងកាយសូន្យអស់ហើយលោកឲ្យចូលស្ដាប់ឃ្លានេះចង់អើយអវិជ្ជាសង្ខារវិញ្ញាណនាមរូបអើយមានរូបកាលណាកម្មតាមដល់អើយកាយវិចារចិត្តជាឬគល់កុសលអកុសលយើងមើលមិនជាក់ផ្លូវនរកប្រែតទៅញយចូលកុំមិនដោយខ្លួនឲ្យធ្លាក់ស្វែងរកវិជ្ជាពុំនាងបញ្ញាជាងជារំលត់ទុក្ខាអត្តតោហិអត្តណោនិថោអើយម៉ែប្រែមកតែពឹងខ្លួនឯងក៏ចង់បានសុខគប្បីខ្នះខ្នែងប្រែងប្រឹងខ្លួនឯងដោយសទ្ធាសង្រួមសតិនឹងបញ្ញាឧបេក្ខាជាមេគាខន្តីរំលើងតណ្ហារាគីកាត់កម្មវិរិយពីបុរាណហើយអើយនេះជាធម្មទានជូនញាតិសន្តានអើយ